បាទសួស្តីអ្នកនាងវិលត្រឡប់មកវិញទៅលើមេរៀនទី4សម្រាប់កម្មវិធី Adobe Illustrator 2019ថ្ងៃនេះយើងមកសិក្សាអំពីរបៀបនៃការប្រើប្រាស់ទៅលើ line tool មួយចំនួនដែលមាន4ចំណុចដែលយើងត្រូវសិក្សានិងស្វែងយល់វាបាទអញ្ចឹងយើងកុំឲ្យខាតពេលយើងចូលក្នុងកម្មវិធីនឹងស្រាប់បាទយើងចូលដដែល create new ហើយយើងយកខ្ញុំឧទាហរណ៍ទៅណាបាទឧទាហរណ៍ខ្ញុំយក create ធម្មតាបាទហើយយើង space វាធម្មតាមកបាទអញ្ចឹងនៅក្នុងការប្រើប្រាស់បាទនៅក្នុងការប្រើប្រាស់នៃ grade នេះវាមាន4យើងមាន line segment tool យើងមាន art tool add tool បាទយើងមាន spiral tool ហើយនឹងយើងមាន rectangular grid tool ហើយនឹង polar grid tool feature នៃការប្រើប្រាស់យើងមានតែ2ទេដែលសំខាន់នៅក្នុងមេរៀននេះគឺ line ហើយនឹង spiral tool បាទហើយđâyបានយើងត្រូវសិក្សាវាដោយសារទី1នៅពេលដែលយើងធ្វើការរចនាឬក៏ design នៅក្នុងគេហៅថាតារាងតម្លៃមួយចំនួនយើងត្រូវការប្រើវាដោយយើងអាចប្រើនៅក្នុងគេហៅថាជា pen tool នេះក៏បានដែរប៉ុន្តែវាយូរអញ្ចឹងឥឡូវយើងឧទាហរណ៍ថាយើងឧទាហរណ៍នេះមួយថាស្អីគេអានឹងយើងគូសវាមកនេះអញ្ចឹងយើងក៏ចុច shift ធម្មតាមកគឺត្រង់បាទហើយយើងអាចទាញវាមួយមកបាទយើង copy វា double មកហើយយើងទាញវាមកវាឡើង4បាទហ្នឹងហើយគឺជាតារាងតម្លៃឃើញទេហើយយើងអាចគូពីលើមកក្រោមបាទដូចគ្នាបាទគូមកឃើញទេហ្នឹងគឺវាលឿនដូចគ្នាដែរគឺវាលឿនមែនតើបាទយើងគូនឹងមកតារាងតម្លៃឧទាហរណ៍អញ្ចឹងណាឧទាហរណ៍ដើម្បីយើងដាក់ថាយើងសរសេរអី text អីធម្មតាក្នុងហ្នឹងបាទហ្នឹងគឺជាជំរើសមួយដែលយើងត្រូវសិក្សាពីវាប៉ុន្តែនៅក្នុងកន្លែង Angle នេះពីចឹងក៏វាអាចប្រើសំខាន់ដែរដោយសារវាតកតងនឹងអាកោងនេះអាកោងអញ្ចឹងបាទហ្នឹងតែវាចិនវាពីតិចដែលយើងការប្រើនោះបាទហើយមួយទៀតយើងមកមើលស្អីគេជា spiral tool នេះវាគ្រាន់តែជាការគូក្បាច់បូវារបៀបអញ្ចឹងទេដែលយើងត្រូវការប្រើវាអីឲ្យវានេះមកយើងជួនកាលវាមានពេលខ្លះយើងអាចត្រូវការវាអញ្ចឹងណាគ្រាន់តែពេលខ្លះយើងមិនត្រូវការប្រើវាយើងអាចប្រើក្បួនអីបច្ចេកទេសអីផ្សេងរបៀបគូអញ្ចឹងបាទដូចជាលេខ1អញ្ចឹងណាបាទយើងពុតដូចនេះមកបាទអាហ្នឹងគឺជាតកតងទៅនឹងគេហៅថាជា spiral នេះដែលសំខាន់ជាងគេគឺអានេះអញ្ចឹងមានថា rectangular នេះគឺយើងត្រូវកំណត់ឧទាហរណ៍ថាខ្ញុំចង់បានអញ្ចឹងអ្នកគ្នាអាចគូរបៀបអញ្ចឹងឃើញគូប៉ុន្តែអ្នកគ្នាអត់ចង់បានអញ្ចឹងទេអ្នកគ្នាចង់បានការកំណត់មួយនេះការកំណត់ហ្នឹងគឺ select ទៅលើវាម្ដងមកថាឥឡូវយើងដំបូងវាចូលវាអញ្ចឹងយើងចុច mouse ស្ដាំលើវាហើយយកពាក្យថាវាអញ្ចឹងហើយ select ចឹងមកវានឹងចេញ number នេះគឺចំនួនបន្ទាត់ដែលយើងចង់បានគេហៅថាជាឥឡូវឧទាហរណ៍ថាខ្ញុំចង់បាន3ហ្នឹងសំដៅលើអីហើយ5សំដៅលើអីអញ្ចឹងយើងឧទាហរណ៍មកថាបាទនេះឃើញទេបាទសុំទាញវាមកចេះបាទដូចជាលើមិញបាទដូចជាលើសុំម្ដងទៀតបាទសុំម្ដងទៀតមិញដូចជា number ដូចជាឥឡូវខ្ញុំចង់បាន2អានេះខ្ញុំចង់បាន4ឧទាហរណ៍អញ្ចឹងហើយយើងជាមួយមួយទៅវាចេញអីបាននេះ1 2 3 4ឡើង5បាទឥឡូវឧទាហរណ៍គូអញ្ចឹងឯងបាទគូអញ្ចឹងអានេះគឺជាបន្ទាត់ហើយយើងចង់បានបន្ទាត់នឹងឲ្យវារួមអីយើងទាញវាសាមញ្ញធម្មតាមកបាទយើងសាមញ្ញធម្មតាអញ្ចឹងមកយើងទាញវាអញ្ចឹងក៏បានដែរបាទហើយធម្មតាមកហើយយើងចង់សេរីអីអ្នកគ្នាអាចចុចលើវា2ដងចុចទៅគឺវានឹងចេញបន្ទាត់វាអញ្ចឹងនេះឃើញគឺបន្ទាត់វាអញ្ចឹងហ្នឹងយើងចង់ផ្ដាច់ឲ្យវាក៏បានដែរគ្នាអញ្ចឹងយើងសេរីអីធម្មតាអញ្ចឹងមកនេះគឺជាការប្រើប្រាស់ទៅលើបន្ទាត់ឥឡូវខ្ញុំធ្វើមកវិញបាទពីខ្លះអ្នកគ្នាត្រូវការតម្លៃហើយបន្ទាប់មកយើងយកអីគេយកអីក៏មកសេអញ្ចឹងយើងយកអីគេថៃតតងថៃធូយើងមកសេក្នុងមកបាទយើងមកសេមកយើង select វាហើយយើងទាញវាធំទៅមកនេះ select ទាញវាធំទៅមកបាទអញ្ចឹងយើងអាចដាក់អីគេឧទាហរណ៍ឥឡូវខ្ញុំឧទាហរណ៍001យើងប្រើ tab ដូចគ្នាបានដែរ tab singer 02បាទទៅមកវិញមកបាទទៅមកវិញមកហើយយើងមកអត់ទេយើងអាចប្រើ technique មួយទៀតដែលគេអាចប្រើ technique មួយទៀតគឺប្រើ technique គេគឺប្រើ technique ទៅលើប្រើនេះ character របស់យើងហើយយកពាក្យអីគឺយកពាក្យថា value នេះ VA នេះឃើញ select មកទាញអញ្ចឹងបាទទាញអញ្ចឹងមកក៏វាលឿនដែរហើយអញ្ចឹងវាអត់ទេយើងប្រើ tab នេះមកការប្រើប្រាស់ tab វាចេះបាទហើយ enter ខ្លួនឯងយើងអាច select អីបន្ទាត់អី arrow បាទ arrow ទាញវាមកឲ្យវាស្មើកុំឲ្យវាលោត
បាទឥឡូវឧទាហរណ៍ដល់ប៉ុណ្ណឹងបាទខ្ញុំទាញនេះឲ្យមកចំកណ្ដាលសិនអូខេហើយខ្ញុំយកអានេះវាសេរីអ្នកគ្នាទៅអញ្ចឹងតកតងនឹងការប្រើប្រាស់របៀបអីចឹងមកអាហ្នឹងគឺគេធ្វើរបៀបចឹងនៃការប្រើប្រាស់ដែលវាត្រូវតែសិក្សាអំពីសំខាន់ទៅលើ line ហើយនឹងនេះសំខាន់ដែរចំណែកចុងក្រោយនេះដូចជាយើងឧទាហរណ៍ថាវាយកមកធ្វើអីគេបាទនេះដូចជាលក្ខណៈព្រួយបាញ់អីមិនដឹងទេបាទវាអត់ចេញហ្នឹងដោយសារយើងអត់មានពណ៌វាអញ្ចឹងយើង select ពណ៌វាមួយមកនេះបាទ select ពណ៌យកមកបាទនេះវាអត់សូវមានអីសំខាន់ទេអ្នកគ្នាអាចធ្វើដោយសារអញ្ចឹងខ្ញុំចង់បញ្ជាក់ថាមេរៀននេះគឺយើងសិក្សាអំពីline segment tool ហើយនិង rectangular grid tool ដែលវាសំខាន់ពីរហ្នឹងគេហើយនៅប្រើសំខាន់តើតើការធ្វើបើអ្នកធ្វើការនៅក្នុងវិស័យអប់រំគឺគេធ្វើ replit អញ្ចឹងគេយកហ្នឹងមកគូដើម្បីវាច្រើនបាទតែមើលជំរឿសមួយទៀតអ្នកគ្នាអាចប្រើគេហៅថាជា pen tool នេះគឺគូបានដូចគ្នាដែរនេះគូមកគាត់ view អញ្ចឹងណាបាទគូមកអញ្ចឹងមកបាទគូអញ្ចឹងមកខ view ហើយយើង copy អីបានដូចគ្នាបាទអញ្ចឹងពីរហ្នឹងគឺវាមួយយ៉ាងម្នាក់បាទអញ្ចឹងខ្ញុំគិតថានេះគឺជាមេរៀនមួយដែលចុងបង្ហាញនៃការប្រើប្រាស់វាបាទអញ្ចឹងយើងជួបគ្នាសម្រាប់វីដេអូបន្តទៀតបាទចំណាំលោកគ្នា